គាត់ញ៉ាំថ្នាំខុសគាត់មានជំងឺប្រចាំកាយឬក៏គាត់ទំពេកពីកំណើតឬក៏គាត់ស្បាគាត់ឆក់តាំងពីកំណើតឬក៏មនុស្សស្រីមួយចំនួនគឺគាត់ថ្ងាស់គាត់ទលាយថ្ងាស់គាត់មានបញ្ហាថ្ងាស់ទលាយគាត់ចង់បដោះជាមួយនឹងកូនសក់ថ្មីដើម្បីឲ្យឃើញថ្ងាស់គាត់ចេញមកស្អាតមានទម្រង់ស្អាតមានកូនសក់ដោះនៅលើបរិវេណថ្ងាស់គាត់គាត់អាចបដោះជាមួយនឹងកូនសក់របស់គាត់អាចប្រើនឹងហេសេរ៉ាំបកបេឡាអុលៃសក់របស់នេះខ្ញុំបានព្រោះសេរ៉ូមបដោះសក់នេះមានទូនីតិតែមួយមុខគាត់គឺបដោះកូនសក់ថ្មីហើយខ្ញុំធានាឲ្យណាអូដឺចាប់ពីឈុតធំ2ដបទៅចាប់ពី2ដបឈុតធំទៅណា2ដបដុំចំណុះក្នុងមួយដបចំណុះ35មីលីលីត្រឈុតធំទៅតម្លៃ100ដុល្លារក្នុងមួយឈុតហ្នឹងបើសិនជាគាត់ប្រើអត់មានការដោះសោះសំបីតែមួយសរសៃក្នុងការគាត់ប្រើ2ខែហ្នឹងណាខ្ញុំធានាសងប្រាក់គាត់100ដុល្លារវិញនឹងគ្រប់ចំនួនអាហ្នឹងគឺការសន្យាគឺការធានារបស់ Bella Online Shop ព្រោះថាការដែលយើងបដោះសក់មួយមួយយើងមិនងាយទេសំបីតែយើងទៅ clinic យើងទៅដាំកូនសក់ថ្មីក៏ពេកគេអត់ធានាឲ្យយើងដែរថាកូនសក់ហ្នឹងនឹងដោះពេញលេញ 100% ឲ្យយើងអត់គេអត់ធានាឲ្យយើងទេគេមានទូនីតិតែបដោះឲ្យយើងទេការដែលយើងថែទាំខ្លួនឯងបដោះខ្លួនឯងគឺលើយើងឯងអញ្ចឹងការបដោះសក់មួយមួយអ្នកខ្លះគាត់ឆាតមកខ្ញុំគាត់ថាបងបងសរុបមកឯងបដោះសក់ហ្នឹងប្រហែលថ្ងៃដោះអត់គិតថ្ងៃទេបងអត់អាចគិតថ្ងៃបានទេយើងសក់យើងពីកូនក្មេងមកសន្សំតម្រង់ដល់អាយុ5 6ឆ្នាំតែយើងដោះបានប៉ុណ្ណាយើងគិតតែប៉ុណ្្នឹងអញ្ចឹងសរុបបដោះសក់ខ្ញុំដូចគ្នាបងឯងអាចប្រើមួយថ្ងៃពីរថ្ងៃបងចង់ដោះប្រវែងណាប្រវែងនៅដូចបងចង់បានអត់បានទេគឺយើងត្រូវប្រើពេលវេលាក្នុងការបដោះហើយក្នុងការបដោះហ្នឹងអត់មានប្រវត្តិអីក្នុងការបដោះសក់ហ្នឹងគឺសរុបហ្នឹងគឺអញ្ចឹងយើងបើកម្រោបមកគឺយើងអាចច្បាច់យើងច្បាច់មកណាអាកម្រោបនេះគឺយើងសម្រាប់ច្បាច់មកគឺវាបឺតមកហើយបឺតទឹកសរុបនឹងយើងមកហើយហើយយើងចង់បដោះកន្លែងណាយើងចង់បដោះកន្លែងហ្នឹងយើងលាបកន្លែងហ្នឹងដូចខ្ញុំអញ្ចឹងនេះឃើញហីកូនសក់ថ្មីដែលខ្ញុំបដោះចេញមកនេះគឺសិតតែកូនសក់ថ្មីដែលខ្ញុំបដោះព្រោះខ្ញុំក៏មានបញ្ហាថ្ងាស់តលីដែរអញ្ចឹងខ្ញុំបដោះជាមួយនឹងសរុបហ្នឹងប្រចាំថ្ងៃមុនចូលគេងមួយថ្ងៃពីរដងមុនចូលគេងហើយនៅភ្ញាក់ពីគេងគឺខ្ញុំបដោះអញ្ចឹងរាល់ថ្ងៃនេះណាពេលដែលយើងបដោះមកនេះគឺយើងបដោះកូនសក់ថ្មីដែលខ្ញុំកំពុងបដោះនេះគឺកូនសក់ថ្មីដែលកំពុងតដោះអញ្ចឹងយើងលាបអញ្ចឹងរាល់ថ្ងៃមួយថ្ងៃលាបពីរដងសម្រាប់បង